សួស្តីបងបងថ្ងៃនេះមកជួបមួយខ្ញុំម្ដងទៀតបងបងណាខ្ញុំមកណែនាំប្រភេទ Vega Croc បងបងអានេះជាប្រភេទបាវចង្ការបងបងណាអញ្ចឹងបងបងណាដែលគាត់ស្រឡាញ់មួកបាវចង្ការទម្ងន់ស្រាលបងបងអាចងាកមើល model នេះបានបងបងស្រាលមែនតើខ្ញុំបងបងសម្រាប់ទម្ងន់ធ្វើតែ1គីឡូមួយខាំ7ទេបងបងណាតែខ្ញុំសុំណែនាំបងបងបងណាដែលគាត់ចង់បានស្រាលជិះក្នុងក្រុងគឺងាយស្រួលមែនតើបងបងអញ្ចឹងមកមើលចំណុចពិសេសនេះបងបងចំណុចពិសេសរបស់មួក Vega Croc នេះដែរយើងអាចបើកចង្ការខាងក្នុងបាន ហើយមកជាមួយកញ្ចក់ពីរជាន់ដំបងខាងក្នុងរ៉ៃបានដំបងណារ៉ៃបានទឹកប្រាក់វាការពារថ្ងៃខាងគេអសរថ្មយើងអាចមើលយកបានហើយសម្រាប់ប៉ុងក៏យើងអាចដោះសម្អាតបានដូចគ្នាដែរបងបងអញ្ចឹងបងបងខ្លះគាត់តែងតែបារម្ភថាអឺមួកបើចកាឬមួកបិទចកាជាប់គាត់អ្នកពាក់បន្តែគាត់អាចនឹងប្រើពិបាកអត់ទេបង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 មើលជាក់ស្ដែងខ្ញុំប្រើបន្តែផ្ទាល់ដូចគ្នាបងបងណាខ្ញុំអាចលោឲ្យបងបងមើលផ្ទាល់បានអញ្ចឹងបងបងណាដែលគាត់ប្រើបន្តាជាប្រចាំកុំបារម្ភថាមួកបើចកាយើងត្រូវដោះបន្តាយ៉ាងអត់ទេបងបងណានេះបងបងឃើញទេ ពេលដែលខ្ញុំពាក់ចូលទៅខ្ញុំតម្លាក់កញ្ចក់រៃបានបងបងអត់ទៅទេណាបងបងណាបងបងឃើញទេស្អាតមែនតើបងបងអានេះរៀងតូចច្រឡឹងបងបងណាអញ្ចឹងបងបងណាដែលស្រឡាញ់មួកបើចកាតម្លៃសមរម្យ45ដុល្លារបងបងអាចងើ Vega Croc នេះបានបងបងណាផលិតផលរបស់ឥណ្ឌាសុទ្ធបងបងមានខ្មៅស្អាតនិងមានខ្មៅអាឡូងបងបងណា។